វិធីជួយសង្គ្រោះបឋមនឹងស្រាប់ហើយអ្នកនរគ្នាកូនក្មេងគាត់ថារពឹសខ្លាំងមែនតើគាត់តែងតែយកអីទៅញាប់ច្រមុះចឹងទៅខ្ញុំក៏ធ្លាប់មានក្មួយដែលគាត់យកបោះលេងញាត់ច្រមុះផងដែរហើយវិធីជួយសង្គ្រោះធំរបស់យើងគឺជាវិធីងាយងាយខ្លាំងមែនតើនិយាយរួមទៅមនុស្សជាច្រើនក៏ធ្លាប់ប្រើវិធីការបាញ់ទឹកចូលទៅក្នុងច្រមុះដើម្បីឲ្យរបស់លេងទាំងនោះចេញមកក្រៅផងដែរក៏ប៉ុន្តែវិធីនេះគឺវាបង្កើតសម្ពាធគ្រោះថ្នាក់ខ្លាំងមែនទែនហើយវិធីដែលងាយស្រួលជាងនេះគឺការផ្លុំខ្យល់តាមមាត់របស់យើងចូលទៅក្នុងមាត់របស់កូនយើងបន្ទាប់មកខ្ទប់រន្ធច្រមុះដែលទំនេររបស់កូនយើងនោះរបស់លេងនឹងចេញមកនេះគឺជាវិធីបឋមឯណាបើសិនបើវាអត់ចេញគឺមានតែទៅពេទ្យនឹងឯង បើអ្នកគេដែលចូលចិត្តដកដង្ហើមខ្យល់តាមមាត់អីមើលវីដេអូហ្នឹងដឹងតែត្រូវហ្មងអ្នកទាំងអស់គ្នាដឹងអត់ថាការដេកដកដង្ហើមខ្យល់តាមមាត់គឺមានផលប៉ះពាល់ខ្លាំងមែនតើបើអាចកែទម្លាប់បានកែទៅអ្នកទាំងអស់គ្នាដែលវាធ្វើឲ្យបាក់តេរីជាច្រើនចូលទៅក្នុងបំពង់កជាដើមនៅពេលដែលយើងដេកហើយក៏ធ្វើឲ្យជើងធ្មេញរបស់យើងឆាប់ស្ងួតដែលបណ្ដាលឲ្យបាក់តេរីបំបែកជាតិស្ករបានលឿនខ្លាំងមែនទែនដែលអាចធ្វើឲ្យធ្មេញរបស់យើងឆាប់ខូចជាដើមហើយការដេកដកដង្ហើមតាមមាត់ក៏ធ្វើឲ្យយើងសមុកខ្លាំងផងដែរហើយនៅពេលដែលយើងភ្ញាក់ឡើងពីព្រឹកមកគឺតែងតែមានបញ្ហាក្លិនមាត់ខ្លាំងហើយក៏មានការឈឺបំពង់កនិងមានការឈឺតាមជើងធ្មេញផងដែរ។